មន្ត្រីជាន់ខ្ពស់វិមានក្រាប់ឡាំងទី1លាលែងពីតំណែងហើយចាក់ចេញពីរុស្ស៊ីស្ថានភាពការកាន់តែមិនស្រួលពាក់ព័ន្ធជាមួយនឹងមន្ត្រីនៅក្នុងជួររដ្ឋាភិបាលប្រធានាធិបតីលោកពូទីនដែលជាមន្ត្រីជាន់ខ្ពស់ទី1នៅវិមានក្រាប់ឡាំងសុកសុកបានលាលែងពីតំណែងហើយចាក់ចេញពីរុស្ស៊ីភ្លាមៗតែម្ដងករណីនេះវាបង្កឲ្យមានការចាប់អារម្មណ៍បន្ថែមទៀតផ្ទៃក្នុងរបស់រុស្ស៊ី ចាប់ផ្ដើមមានបញ្ហាហើយបញ្ហាស្របពេលដែលរុស្ស៊ីកំពុងតែទទួលរងផលតោនិងទទួលរងដាក់សម្ពាធពាណិជ្ជកម្មយ៉ាងខ្លាំងអំពីសំណាក់ប្រទេសលោកខាងលិចរួចហើយការលាលែងនេះបើយើងងាកមកមើលករណីបន្ទាប់ពីលាលែងគាត់មិននៅក្នុងប្រទេសរុស្ស៊ីទេបានចាក់ចេញទៅក្រៅប្រទេសភ្លាមៗនៅក្នុងនោះផងដែរពាក់ព័ន្ធជាមួយនឹងរឿងនេះលោកប្រធាននាយកប្រដ័យបល្ល៉ាឌីមៀពូទីន ក៏មិនទាន់បានបញ្ជាក់អ្វីឲ្យស៊ីជម្រៅនៅឡើយចំពោះមន្ត្រីជាន់ខ្ពស់របស់វិមានក្រឹបឡាំងសុកសុកបែរជាលាលែងពីតំណែងហើយរត់ចេញពីប្រទេសរុស្ស៊ីភ្លាមៗដោយមិននៅឯអង់យូករណីនេះផងដែរវាគឺជារឿងនៃការបែកការឬមួយក៏ការបែកបាក់ផ្ទៃក្នុងឬយ៉ាងណាលោកអានតូលីកូស្បៃលោកបានលាលែងពីតំណែង ជាបេសកជនពិសេសរបស់លោកប្រធានាធិបតីបល្ល៉ាឌីមៀពូទីនហើយដោយលោកបានក្លាយទៅជាមន្ត្រីជាន់ខ្ពស់ដំបូងគេដែលបានបំបែកខ្លួនចេញពីវិមានក្រឹបឡាំងនិងលាលែងពីតំណែងចាប់តាំងតែពីលោកពូទីនបើការវិលលោកនៅក្នុងប្រទេសអ៊ុយក្រែនកាលពីពីខែមុនអ្នកនាំពាក្យវិមានក្រឹបឡាំងលោកឌីមេទ្រីផាសកូវលោកបានប្រាប់ទីភ្នាក់ងារសារព័ត៌មាន កាលពីថ្ងៃពុធទី28ខែមីនាថាលោកកូស្បៃពិតជាបានលាលែងពីតំណែងពិតមែនលោកកូស្បៃដែលធ្លាប់បម្រើការងារជាអគ្គសេនាធិការរបស់អតីតប្រធានាធិបតីបូរីសយ៉ាស្ទីនបានចោះចេញពីតំណែងជាអ្នកតំណាងពិសេសរបស់លោកពូទីន និងសម្រាប់ទំនាក់ទំនងជាមួយនឹងអន្តរជាតិតំណែងរបស់លោកគឺទទួលបន្ទុកគឺសម្រេចឲ្យបាននៅគោលដៅនៃការអភិវឌ្ឍប្រកបដោយនិរន្តរភាពគាត់នឹងត្រូវបានតែងតាំងនៅក្នុងឆ្នាំ2020ពោលគឺប្រហែលថ្ងៃបន្ទាប់ពីការលាលែងពីតំណែងរបស់ប្រធានក្រុមហ៊ុនបច្ចេកវិទ្យារដ្ឋរូសាណូដែលគាត់នឹងបានដំណើរការ តាំងតែពីឆ្នាំ2008បើយោងទៅតាមប្រភពពីភ្នាក់ងារសារព័ត៌មានរយតលោកបានឲ្យដឹងថាលោកកូស្បៃគឺឈប់ការទួនាទីដោយសារតែចំនួននៅក្នុងប្រទេសអ៊ុយក្រែនហើយក៏បានចាក់ចេញពីប្រទេសរុស្ស៊ីភ្លាមៗផងដែរដោយមិនមានបំណងវិលត្រឡប់ចូលរុស្ស៊ីវិញទេហើយការចាក់ចេញរបស់លោកបើយោងទៅតាមការសង្ស័យនិងអ្នកវិភាគយល់ឃើញថា បើសិនជាលោកនៅប្រទេសរុស្ស៊ីទៀតអាចនឹងជួបគ្រោះថ្នាក់ធំពីព្រោះថាវាកាន់តែបង្ហាញសបញ្ជាក់ឲ្យឃើញអំពីភាពមិនត្រឹមត្រូវរបស់លោកពូទីនចំពោះការបំពានទៅលើប្រទេសដទៃដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូមSubscribe និងLike